ស្ដីបងប្អូនអរគ្នាក្នុង Facebook បាទថ្ងៃនេះខែមួយទៀតមកបាទយកជីស៊ុនធ្វើការបង្ហាញជួយអំពីរបៀបធ្វើប៊ូតុង Pubg ឬមួយក៏ Rule of Survival ជាប៊ូតុងជំនួយនៅក្នុងការលេងហ្គេមមានភាពងាយស្រួលជាងមុនដោយខ្លួនឯងផ្ទាល់ដែលមិនចាំបាច់ត្រូវការអ្វីច្រើនទេបាទគឺយើងធ្វើខ្លួនឯងតែម្ដងដូចបងប្អូនអរគ្នាធ្លាប់ឃើញមួយរយៈនេះគឺមានការលក់ជាមួយនឹងប៊ូតុងបាទជំនួយច្រើនមែនតើប៉ុន្តែប៊ូតុងទាំងអស់នោះគឺយើងអាចធ្វើខ្លួនឯងក៏បានដែរយើងមិនចាំបាច់ទៅទិញក៏បានដែរយើងអាចធ្វើខ្លួនឯងបានដោយយើងត្រូវការសម្ភារៈមួយចំនួនដូចជាបាទសបកថ្នាំដែលពេលនេះខ្ញុំយកសបកថ្នាំឌីគូសងយកមកធ្វើជាអនុវត្តដោយសារតែវាមានធាតុអត្តប្រាក់នេះច្រើនបាទធាតុទឹកប្រាក់នេះបាទច្រើនមានតែធាតុទឹកប្រាក់នេះទេដែលយើងអាចស៊ីជាមួយនឹងអេក្រង់របស់យើងបន្ទាប់ពីដៃវាអាចមានធាតុនឹងវាស៊ីណាវាស៊ីជាងវាស៊ីរៀងខ្លាំងពួកហ្នឹងណាបាទហើយវាមានច្រើនហើយទី2គឺយើងត្រូវការដង្កៀបបាទទី3គឺយើងសូមកាត់វាបាទកាត់វាឲ្យតម្រូវជាមួយនឹងអេក្រង់ទូរស័ព្ទរបស់យើងទៅបាទកាត់តម្រូវវាចឹងទៅបាទតម្រូវតាមបងប្អូនអរគ្នាចង់បានប៉ុណ្ណាប៉ុណ្ណឹងទេបាទតែបងប្អូនអរគ្នាទេបាទហើយសម្រាប់ខ្ញុំសុំតម្រូវចេះបាទយើងកាត់មករៀងកោងតម្រូវចេះបាទហើយយើងសេរីប៊ូតុងនៅខាងក្នុងផងដែរមិនមែនយើងធ្វើតែកាត់នឹងហើយណាជាមួយណាបាទនៅខាងក្នុងគឺសុំសេរីប៊ូតុងអញ្ចឹងខិតវាឡើងមកលើមកហើយយើងសេរីវាចេះមកបាទនេះហើយយើងបបរទឹកប្រាក់នេះយើងបបរសារធាតុទឹកប្រាក់ហ្នឹងបាទដាក់ចំជាមួយខ្ញុំហើយយើងយកតាគៀបទៀតទៅលើវាបាទអញ្ចឹងដល់ពេលដែលយើងបាញ់គឺទៅតែម្ដងជាមួយណាបាទខ្ញុំរកអីបាញ់បងប្អូនអរគ្នាទស្សនាមួយនេះបាទជាមួយខ្ញុំដើរតែបាញ់គាត់ណាហើយសម្រាប់ខ្ញុំលើកនេះឡើងទៅលើដើម្បីខ្ញុំយកកែទីគ្រឿងទៅលើក្នុងការបាញ់វាស្រួលជាមួយណាលើកអីបងប្អូនអរគ្នាឃើញទេបាទយើងអាចបវរវាទៅខាងក្រោយក៏បានក្នុងការបាញ់មានភាពងាយស្រួលនេះឃើញទេបាទអញ្ចឹងនៅក្នុងបងប្អូនអរគ្នានឹងអាចធ្វើបានដូចខ្ញុំដែរបាទអរគុណច្រើនជំរាបលាចង់ក្រាបសិនបងប្អូនត្រូវការសាក់ល្អៗ iPhone Samsung Sony Huawei ណា accessory អាចធ្វើការទៅមកកាន់ page ថតសម្រុំនេះជូនពី5ក្រុងអកថ្លៃបាទសូមចែករំលែកវីដេអូនេះតែបងប្អូនអរគ្នាណាដែលគាត់ចង់ធ្វើខ្លួនឯងបានបាទអាចមានលទ្ធភាពធ្វើខ្លួនឯងបានពីព្រោះនេះជាសិតជាសម្ភារៈដែលយើងនៅផ្ទះមានស្រាប់ដូចជាសបកថ្នាំដូចជាតាគៀបនេះសិតតែយើងមានស្រាប់អត់ពិបាកក្នុងការធ្វើបាទអញ្ចឹងសូមជួយ share ទាំងអស់គ្នាអរគុណច្រើនជម្រាបលាបាយបាយ